ស្វាគមន៍មកកាន់ Flash News អន្តរជាតិអាមេរិកគឺជាអ្នកទម្លាក់គ្រាប់បែកបំផ្លាញប្រទេសឡាវស្ទើរតែខ្ទេចទាំងស្រុងហើយឥឡូវมันគ្រាន់តែมันជួយកសាងប្រទេសឡើងវិញទេប៉ុន្តែបើជាបំភ័យរដ្ឋកុម្មុយនីសមួយនេះក៏ឲ្យមានទំនាក់ទំនងជាមួយនឹងចិនថែមទៀតផងនេះបើយោងតាមការចេញផ្សាយដែលភ្នាក់ងារសារព័ត៌មានអធិរបស់រុស្ស៊ីកាលពីថ្ងៃអង្គារប្រទេសឡាវដែលជាដែនកុម្មុយនីសស្ថិតនៅក្នុងចន្លោះប្រទេសចិនវៀតណាមកម្ពុជានិងមីយ៉ាន់ម៉ាអំឡុងសម័យសង្គ្រាមវៀតណាមអាមេរិកបានទម្លាក់គ្រាប់បែកលើរដ្ឋដ៏កំសត់មួយនេះមិនក្រោម2លានតោននោះឡើយហើយគ្រាប់បែកទាំងនេះបានធ្វើឲ្យប្រទេសឡាវបន្តមានរងរបួសនិងរងស្នាមជាប់រហូតមកដល់សពថ្ងៃនេះជាក់ស្ដែងបច្ចុប្បន្ននៅមានមនុស្សស្លាប់បន្តកន្ទុយគ្នាដោយសារតែគ្រាប់មិនទាន់ផ្ទុះក្រោយត្រូវបានអាមេរិកបំផ្លាញហើយគ្មាននរណាជួយកសាងប្រទេសឡើងវិញរដ្ឋកុម្មុយនីសមួយនេះក៏សម្រេចចិត្តពឹងផ្អែកទៅលើមហាយក្សជិតខាងគឺប្រទេសចិនដើម្បីបានជួយស្ដារប្រទេសឲ្យមានមុខមាត់និងគេឡើងវិញការសម្រេចចិត្តរបស់ឡាវគឺពិតជាត្រឹមត្រូវចិនបានជួយឲ្យប្រទេសនេះទទួលបានផលប្រយោជន៍យ៉ាងច្រើនពីគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយហើយនៅចុងឆ្នាំ2021ផ្លូវដែកល្បឿនលឿនតបភ្ជាប់ឡាវនឹងចិនក៏ត្រូវបានសាងសង់ទៀតពោលគឺភ្ជាប់រហូតដល់ទីក្រុងប៉េកាំងឯណោះលើសពីនេះទៅទៀតចិនក៏កំពុងតែជួយកសាងផ្លូវល្បឿនលឿននៅទូទាំងប្រទេសឡាវផងដែរគណៈឡាវកំពុងតែរីកចម្រើនយ៉ាងលឿនបែបនេះកាលពីសប្តាហ៍មុនស្រាប់តែមានភ្នាក់ងារសារព័ត៌មានមួយបានចុះផ្សាយអត្ថបទដែលទំនងជាចង់បំភ័យថាការអភិវឌ្ឍរបស់ចិននៅក្នុងប្រទេសនេះអាចនឹងធ្វើឲ្យមានរោគថ្មីផ្ទុះឡើងឆ្លងរាលដាលសាជាថ្មីម្ដងទៀតអត្ថបទនោះមានចំណងជើងបែបនេះថាចិនដែលជាប្រភពដើមនៃការឆ្លងរាលដាលនៃមេរោគ COVID-19 កំពុងតែបោះជំហានធ្វើឲ្យពិភពលោកជួបវិបត្តិសុខភាពម្ដងទៀតហើយនៅក្នុងអត្ថបទនេះបានចុះផ្សាយបែបនេះថាឡាវគឺជាជំរកនៃពពួកសត្វប្រជាវដែលមានផ្ទុកមេរោគកូវីដ-19ជាប្រភេទមេរោគដែលធ្វើឲ្យផ្ទុះមេរោគ COVID-19 ហេតុដូច្នេះការស្ថាបនាផ្លូវ Highway ឆ្លងកាត់តាមប្រេត្រូពេជ្ររបស់ប្រទេសនេះគឺហាក់ដូចជានាំមនុស្សឲ្យចូលនៅក្នុងវងនៃពពួកសត្វប្រជាវដ៏គ្រោះថ្នាក់អញ្ចឹងដែរសូមបញ្ជាក់ថានេះពេលកន្លងមកនេះប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចជារឿយៗតែងទីរិះគន់ចិនថាការអភិវឌ្ឍនិងការវិនិយោគរបស់ចិនគឺជាកន្ទាក់បំណុលហើយបានចោទប្រកាន់ឡាវថាគឺជារដ្ឋចំណោះបំរើប្រទេសចិនផងដែររឿងសឹកអាមេរិកកាំងប៉ើងដោយសំឡីយោធារុស្ស៊ីកាលពីថ្ងៃអង្គារបានលើកឡើងថាខ្លួនបានកំទេចក្រុងជីវពលដែលឆ្លងកាត់ព្រំដែនពីអ៊ុយក្រែនចូលមកវាយប្រហារនៅក្នុងតំបន់បេករ៉តនៅក្នុងទឹកដីរុស្ស៊ីអស់ហើយដោយសម្លាប់ពួកគេជាង70នាក់និងកំទេចគ្រឿងសឹកផលិតដោយអាមេរិកកាំងបានមួយចំនួនហើយលោក Medvedev អតីតប្រធានាធិបតីរុស្ស៊ីបានមានប្រសាសន៍ថាជនទាំងនោះសមនឹងស្លាប់ចោលដោយកណ្ដុលអីចឹងឯងលោកមីតវីដេអូបានថ្លែងយ៉ាងដូចនេះអំឡុងពេលបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅក្នុងប្រទេសឡាវកាលពីថ្ងៃអង្គារទីដែលលោកបានជួបពិភាក្សាជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់ឡាវទាំងរូបលោកនិងលោកប្រធានាធិបតីបងលឹមផងដែរចំណែកឯលោកឌីមីត្រីប៉ាស្កូបានលើកឡើងថាឥឡូវនេះរុស្ស៊ីបើប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនគឺដើម្បីធានាថារឿងបែបនេះមិនកើតឡើងម្ដងទៀតទេសម្រាប់លោកក្លេតកូដែលជាអភិបាលតំបន់បេការ៉តបានបញ្ជាក់ថាមានមនុស្ស13នាក់បានរងរបួសនិងមានស្ត្រីម្នាក់បានស្លាប់ដោយសារតែត្រូវគ្រាប់កំភ្លើងធំនិងគ្រាប់កំភ្លើងត្បាល់អំឡុងពេលជម្លៀសកាលពីថ្ងៃច័ន្ទប៉ុន្តែថាយោធារុស្ស៊ីបានបោះសម្អាតជនប្រហារមកពីអ៊ុយក្រែនអស់ហើយក្រោយប្រយុទ្ធគ្នាអស់24ម៉ោងរុស្ស៊ីបានចោទប្រកាន់ថាជនទាំងនោះគឺជាជនជាតិអ៊ុយក្រែនប៉ុន្តែអ៊ុយក្រែនបដិសេធថាតាមពិតក្រុមប្រដាប់អាវុធទាំងនោះគឺជាកងជីវពលជនជាតិរុស្ស៊ី
ចំនួន2ក្រុមដែលកំពុងតែធ្វើប្រតិបត្តិការដើម្បីផ្ដួលរំលំលោកពូទីនទៅវិញទេដោយឡាយអាមេរិកវិញក៏បានចេញមកបដិសេធផងដែរថាខ្លួនមិនបានជំរុញឬក៏លើកទឹកចិត្តឲ្យមានការវាយប្រហារលើរុស្ស៊ីនោះទេក្រោយមានរូបភាពបង្ហាញឲ្យឃើញអំពីយានជំនិះយោធាដែលផលិតនៅអាមេរិកកាំងបានក្លាប់បាក់ជើងដោយសម្លេងយ៉ាងដូចនេះនៅក្នុងរូបភាពមានដូចជាយានជំនិះ Humvee ជាដើមការខិតខំស្នើសុំរបស់លោកប្រធានាធិបតី Zelensky ចិត្តចេញជាផ្លែផ្កាហើយបណ្ដាប្រទេសលោកខាងលិចបានចាប់ផ្ដើមបង្វឹកពីលុតអ៊ុយក្រែននៅក្នុងតំបន់អឺរ៉ុបហើយដើម្បីឲ្យចេះប្រើប្រាស់យន្តហោះ F-16 ផលិតដោយអាមេរិកាំងនេះបើយោងតាមការបញ្ជាក់កាលពីថ្ងៃអង្គារពីលោក Joseph Borrell ប្រធានគោលនយោបាយការបរទេសសហភាពអឺរ៉ុបលោក Borrell បានថ្លែងថាលោកពិតជាសប្បាយណាស់ដែលទីបំផុតការបង្វឹកពីលុតរបស់អ៊ុយក្រែនឲ្យចេះប្រើប្រាស់យន្តហោះចម្បាំង F-16 បានចាប់ផ្ដើមនៅក្នុងប្រទេសមួយចំនួននៅក្នុងនោះមានដូចជាប៉ូឡូញជាដើមបើទោះបីជាយ៉ាងណាលោកបានទទួលស្គាល់ថាការបង្វឹកនេះអាចនឹងចំណាយពេលយូរប៉ុន្តែវាគឺជាជំហានមួយដែលនឹងបើកផ្លូវឲ្យអ៊ុយក្រែនទទួលយន្តហោះចម្បាំងដែលផលិតដោយដៃអាមេរិកាំងលោកបានទាញការប្រៀបធៀបទៅនឹងយន្តហោះ Leopard ផងដែរដំបូងឡើយម្នាក់ស្ទាក់ស្ទើរមិនហ៊ានផ្ដល់ឲ្យលោក Zelensky ទេប៉ុន្តែទីបំផុតស្ដេចរុស្ស៊ីនេះបានទៅជន់ទឹកដីអ៊ុយក្រែនរួចហើយហើយដូច្នេះសម្រាប់កម្ពុជាយន្តហោះ F-16 ក៏ដូចគ្នាផងដែរប្រធានស្ដីទីដែលរុស្ស៊ីតែងតាំងឲ្យគ្រប់គ្រងតំបន់ Donetsk បានចោះទៅពិនិត្យស្ថានភាពនៅក្នុងទីក្រុង Bakhmut ដោយផ្ទាល់កាលពីថ្ងៃអង្គារដោយលោកលើកឡើងថាឈ្មោះនៃទីក្រុងនេះនឹងត្រូវដូរហៅថាគឺជាទីក្រុង Artemov វិញដោយកាលពីសម័យសូវៀតលោក Denis បានថ្លែងនៅក្នុងសំរងសម្ដីដើមបែបនេះថា Bakhmut មានសំណាងអាក្រក់ដែលធ្លាប់ខ្លាយជារបស់អ៊ុយក្រែនប៉ុន្តែឥឡូវវាមិនមែនជារបស់អ៊ុយក្រែនទៀតទេវាគឺជារបស់រុស្ស៊ីហើយវាមិនមែនជា Bakhmut ទៀតទេចាប់ពីថ្ងៃនេះតទៅបើទោះបីជាយ៉ាងណាការផ្លាស់ប្ដូរឈ្មោះនេះមិនដឹងថាអាចនឹងកើតឡើងឬក៏អត់នោះទេព្រោះទាហានអ៊ុយក្រែននៅតែអះអាងថាខ្លួនកំពុងតែប្រយុទ្ធតតាំងនៅឡើយហើយលោក Borrell ប្រធានគោលនយោបាយការបរទេសសហភាពអឺរ៉ុបក៏បានប្រកាសផងដែរថាបណ្ដារដ្ឋសមាជិកនៃប្លុកមួយនេះបានផ្ដល់គ្រាប់កំភ្លើងធំចំនួន 220,000 គ្រាប់និងមីស៊ីល 1,300 គ្រាប់ទៅដល់អ៊ុយក្រែនរួចហើយហើយកំពុងតែឈ្មោះទៅរកការផ្គត់ផ្គង់គ្រាប់កំភ្លើងធំឲ្យបាន100,000គ្រាប់នៅក្នុងមួយឆ្នាំដែលនេះមានន័យថាបើទោះបីជារុស្ស៊ីយកបានទឹកដីអ៊ុយក្រែនក៏ដោយក៏នៅមិនសុខផងដែរជួរកំណាចគួចបោកបបំបាក់ដំបូលសាលាឲ្យរលំសង្កត់មនុស្សស្លាប់យ៉ាងតិច7នាក់នៅក្នុងប្រទេសថៃក្នុងនោះមានក្មេងៗចំនួន4នាក់ផងដែរក្មេងៗទាំងនេះមានអាយុចន្លោះពី6ឆ្នាំដល់13ឆ្នាំកំពុងតែលេងនៅក្នុងរោងមួយដែលគេធ្វើសម្រាប់កន្លែងហាត់ប្រាណនៅក្នុងសាលានៃខេត្តមួយដែលមានឈ្មោះថា Pichet ស្រាប់តែនៅម៉ោង 6:30 នាទីល្ងាចថ្ងៃច័ន្ទក៏មានជួរកំណាចមួយបានបោកបក់តែម្ដងដោយលេលំជាមួយនឹងភ្លៀងធ្លាក់យ៉ាងខ្លាំងផងដែររហូតធ្វើឲ្យដំបូលរោងនោះបាក់រលំភ្លាមៗរីឯបាត់បង់ជីវិត3នាក់ទៀតគឺមានឪពុកម្ដាយ2នាក់និងជាអ្នកអនាម័យម្នាក់ខណៈមានមនុស្ស18នាក់ផ្សេងទៀតកំពុងទៅរងរបួសនគរបាលថៃបានប្រាប់ភ្នាក់ងារសារព័ត៌មាន AFP បន្តថាក្រៅពីផ្ដាច់ជីវិតមនុស្សព្យុះកំណាចនេះក៏បានបំផ្លាញផ្ទះមួយនៅក្នុងស្រុកមួយដែលមានឈ្មោះថាសំងានផងដែរសូមបញ្ជាក់ថានៅពេលថ្មីៗនេះនៅមីយ៉ាន់ម៉ាក៏រងការវាយប្រហារដោយព្យុះស៊ីក្លូនមូឆាដែលផ្ដាច់ជីវិតមនុស្សអស់រហូតដល់145នាក់នៅទូទាំងរដ្ឋរ៉ាគិនផងដែរសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ។